ូមទៅជំរាបសួរពីអ៊ីធីម៉ូធីវីសពីថ្ងៃនេះខ្ញុំបាទខាងណាក៏ដូចជាកញ្ញាអេណាបាទមានកិត្តិយសនឹងជំរាបជូនជាមួយនឹងផលិតផលថ្មីដែលយើងទើបចំណងចូលពីសហរដ្ឋអាមេរិកដែលមានឈ្មោះថា Mondial Slimwear Mondial Slimwear របស់យើងនេះមានប្រភេទមកងារជាច្រើនបាទនេះថាគឺជាប្រភេទសាច់ក្រវ៉ាត់មួយដែលជាពិសេសមិនមែននារីគាត់តែតម្រូវការមែនតើចាបងដូចជាមនារីគាត់ភាគច្រើនគាត់លំនឹងការងារពេលដែលគាត់ព្រោះការហប់អីចឹងគាត់ចង់បានរាងស្អាតចង់ឲ្យមានសុខភាពល្អហើយចង់បាក់គូរៀបស្មើអីចឹងពួកខ្ញុំមានជាខ្សែក្រវ៉ាត់ modern សម្រាប់ជួយសម្រក់បាក់គូរដើមដៃតាគៀកហើយនឹងស្មារបស់យើងដែលគាត់ចង់រយចង់បានដៃសាឡូនអីចឹងគឺប្រើជាមួយនឹងខ្សែក្រវ៉ាត់ modern បានបាទឃើញថាសុខភាពហើយនឹងសម្រក់តែអ្នកដើរតួជាកតាចម្បងជាកតាដែលទាំងមនុស្សទាំងចាស់ទាំងក្មេងគាត់ចាប់តាមស្រឡាញ់និងថែរក្សាដូចនេះយើងខំប្រឹងធ្វើការរកស៊ីឬក៏ប្រកបការងារផ្សេងផ្សេងយើងបានលុយហើយតែអ្វីដែលយើងចង់បានមួយទៀតគឺសុខភាពពីព្រោះថាមនុស្សចង់បានរស់នៅស្អាតសុខភាពល្អហើយហើយយើងយូរថ្ងៃនេះយើងចាប់អារម្មណ៍ជាមួយនឹងវិធីថែទាំសុខភាពហើយនឹងសម្រាប់របស់ប្រជាជនរបស់យើងដោយយើងបាននាំដោយ Intimotive Shopping របស់យើងនេះនាំចូលប្រភេទសាយក្បាត់មួយនេះហើយប្រភេទសាយក្បាត់របស់យើងមួយនេះមានន័យថាមុខងាររបស់វាគឺសំខាន់ច្រើនមែនតើតែមាន2ម៉ូទ័រដែរ2ម៉ូទ័រហើយណែតែមានប្រភេទកម្រិតរបស់យើងមាន5ដល់មានតែ15កម្រិតឯណោះកម្រិតទី1មានន័យថាជាប្រភេទជំយរលក្ខណៈធម្មតាធម្មតាតិចសម្រួលទៅតាមហ្នឹងបាទបើយើងចង់បានតាមហ្នឹងបាទចុះបើយើងចង់បានកម្រិត2កម្រិត3បានដូចចឹងចាបានដូចគ្នាវាមានដល់15កម្រិតនេះយើងអាចកំណត់វាបានតាមហ្នឹងអញ្ចឹងហើយវាមានការបត់កម្ដៅវាទៀតនៅក្នុងហ្នឹងបាទជំនឿជូនផងដែលថារាល់កម្មវិធីផ្សេងផ្សេងដែលយើងហូបចុកមានប្រភេទជាអាហារផ្សេងផ្សេងដូចជាប្រភេទឯណែចូលចិត្តប្រភេទនិយាយទៅខ្ញុំចូលចិត្តជា burger ហើយ pizza អីចឹងគឺចូលចិត្តសំស្ងតែប្រភេទអាហារដែលធ្វើឲ្យយើងឡើងគីឡូឬក៏ខូចរំត្រីនៃរាងកាយរបស់យើងដូច្នេះមិត្តរីក៏ដូចជាមិត្តបរិសុទ្ធដែលគាត់មានបញ្ហាបាក់ពោះយាធ្លាក់ឬក៏មិត្តរីដែលគាត់ចង់បានដើមដៃស្អាតកំពូលជើងស្អាតដើមផ្លូវដើមអីចឹងទៅអញ្ចឹងក៏ផ្លេចជាមួយនឹងខ្សែក្រវ៉ាត់ Mondial Slim Wear របស់យើងនេះតែម្ដងបាទហើយមុខងារសំខាន់មួយទៀតផ្លេចជំរាបជូនគឺយើងមានប្រភេទហើយលក្ខណៈកម្ដៅចានឹងបាទបើសិនតែយើងរំញ័រហើយយើងត្រូវការកម្ដៅពីព្រោះថាខ្លាញ់ឬក៏សាច់តែនៅខាងក្បាលពោះរបស់យើងឬក៏បាត់រវេនដែលលឹងនឹងវាស្រោតតែបានឬតែមានរំញ័រហើយនឹងមានរំញ័រដូចគ្នាបាទដូច្នេះប្រិយមិត្តអាចជ្រើសរើសយក Mondial Slim Wear នេះគឺជាជម្រើសដ៏ល្អសម្រាប់ការថែទាំរូបរាងកាយដូចជាសុខភាពរបស់លោកអ្នកហើយមកងារផ្សេងៗដូចជាឯណែដូចជាយើងមកពីធ្វើការងារវិញអង្គុយនៅក្នុងកាយាល័យយូរមកមានជាផ្សេងបងបងបាទហ្នឹងហើយបងបងនារីគាត់អង្គុយក្នុងកាយាល័យហ្នឹងគឺជាអង្គុយយូរបាទឯណែឧទាហរណ៍ធ្វើការងារនិយាយគេគាត់អង្គុយនេះណាសិស្សៗគាត់អង្គុយ8ម៉ោងអញ្ចឹងគេដល់ថា stress stress ហើយគឺគាត់ចុករួយអញ្ចឹងមុន day sleep bar នេះបំពេញទូនាទីមកមានន័យថាអាចជាម៉ាសាក្នុងបាទណាអាចដាក់ជាម៉ាសាក្នុងហើយនឹងស្មាហើយសម្រាប់តាគៀកហើយនឹងដើមដៃកំពូលជើងនិយាយទៅបានយើងចង់ស្រកប៉ុណ្ណាបានប៉ុណ្ណឹងបាទរដូវកាលនេះគឺរដូវកាលកម្មវិធីច្រើនមានគុកដំណើមានកែអញ្ចឹងឬក៏ពិកនិចបើនេះតែដំណើកំសាន្តផ្សេងផ្សេងយើងទៅយើងចង់ទៅកំពង់សោមចាបកាបកងចូលចិត្តណាអូចូលចិត្តចាំដល់ឲ្យមកចូលចិត្តណាចាសិតសឹងទៅប្រភេទអាហារដែលយើងញ៉ាំហើយមានអារម្មណ៍ថាចូលចិត្តដោយខ្ញុំអញ្ចឹងបានបកាខ្ញុំចូលចិត្តប៉ុន្តែពេលដែលខ្ញុំញ៉ាំហើយខ្ញុំមានអារម្មណ៍ថាអីកន្លែងខ្ញុំគ្រៀងកែរបស់យើងគឺខ្លាំងខ្លាំងឆ្ងាញ់នេះណាប៉ុន្តែពេលដែលញ៉ាំហើយមានរឿងគិតអារម្មណ៍មួយហ្នឹងគឺយើងខ្លាចធាត់បាទដូច្នេះយើងអាចជ្រើសរើសយកមុនដេស្លីមបែលនេះអាចដាក់តាមខ្លួនងាយចាបងងាយមែនទែនណែគឺយើងគាត់តែទំនួលស្រាលចាស្រាលមែនទែនគឺយើងស្ពាយដាក់តាមខ្លួនគឺយើងរាល់ការធ្វើដំណើរទៅតាមខេត្តផ្សេងៗនេះឈានរយៈពេល5នាទី10នាទីកន្លងមកយើងទៅយើងអាចមកសារជាមួយនឹងមន្ទីរស្ទីមបែបរបស់យើងខ្ញុំឯងអាចស្ទីមបែបស្ដែងស្ដែងមន្ទីរបែបស្ដែងចាលំអងមកមន្ទីរមកយើងអាចស្ពីអាចកាន់បានទៅផ្សារទៅអីចឹងហើយឬក៏ទៅកន្លែងណាមួយចឹងដូចជាយើងត្រូវកាន់វាទៅជាមួយចឹងវាស្រួលមែនទេព្រោះវាស្រាលមានទម្ងន់ស្រាលលំអងមកអាចយើងកាន់បានទៅបាទដូច្នេះយើងអាចជ្រើសរើសបន្ទប់ឬក៏ការកែកន្លែងក៏ប៉ុតយើងធ្វើការនៅកាយាល័យយើងមានពេលលេងសម្រាប់ប្រហែល2ម៉ោងអញ្ចឹងពេលយើងហូបបាយហើយយើងមានអារម្មណ៍ងុយគេយើងអាចទាញ model symbol យើងមកដោតជាមួយនឹង motor អាទិញមកហើយយើងអាចជា massage នៅលើកៅអីបានទីណាដែលមានភ្លើងទីនោះមាន skin bag បាទមាន model skin bag របស់យើងក៏អាចជួយបានដូចបងបងបរិសុទ្ធឯគាត់មកពេញការងារច្រើនគាត់ជួយរួចផ្នែកស្មារតីគាត់អញ្ចឹងយើងអាចជ្រើសរើសយកមក
ឆ្លៀតពេលប្រហែលជា10ទៅ15នាទីពេលថ្ងៃហ្នឹងគាត់អាចមកសេះហើយគាត់មានអារម្មណ៍ល្អគាត់មានការគិតល្អមួយដូច្នេះការងារឬក៏ការប្រកបជីវការបកគាត់លូនទៅតាមនឹងលុយចូលទៅតាមដូចគ្នាដូច្នេះទុកចិត្តជាមួយនឹងមន្ទីរស្រីបែបរបស់យើងមិនខុសម្ដងឡើយបាទហើយមានប្រភេទញោមដងទៀតបើនៅថារត់ដល់15កម្រិតហើយពាក់ដូចខ្ញុំបែបអញ្ចឹងបាទអញ្ចឹងយើងមានម៉ូទ័ររបស់យើងឬក៏ remote relay នេះបាទយើងអាចចុចបែបហ្នឹងទៅគាត់មកយើងជ្រើសរើសយកពាក្យថា Massa Mood បាទយើងវាចាប់ដើមញោមយើងហៅសាក់បានចា៎បាទវាចាប់ដើមញោមអញ្ចឹងនេះជាប្រភេទញោមទី1មានន័យថាយើងមានម៉ូទ័រដល់ទី2អញ្ចឹងម៉ូទ័រនេះវាជួយកម្លាំងញោមនឹងរហូតដល់ទៅ5កម្រិតហើយនេះខ្ញុំជ្រើសយកកម្រិតទី1ហើយយើងត្រូវការកម្លាំងកម្រិតវាយើងមានតេឡេយើងអាចបញ្ជាបាននេះខ្ញុំបានយកកម្រិតទី2ច្បាប់នេះខ្ញុំបានជ្រើសកម្រិត1បាទយើងជ្រើសរើសយកកម្រិតណាមួយដែលស័ក្តិសមជាមួយនឹងអារម្មណ៍របស់យើងណាយើងអាចទុកបែបរំញ័របានណាហើយប្រភេទរំញ័រនេះមានន័យថាសូម្បីតែយើងបើកព្រីមមានអារម្មណ៍ថាសាច់របស់យើងវាត្រូវបែបរំញ័របាត់វិញខ្លាញ់នេះគឺត្រូវបែបដុតហើយកាឡូរីនេះគឺកំពុងតែដុតហើយហើយខ្ញុំបានជ្រើសរើសយកកម្ដៅបាទបើនេះថាញ័រហើយយើងបន្ថែមទូនាទីមួយទៀតគឺកម្ដៅបាទយើងចុចកន្លែងហ្វេតទីងនេះមានន័យថាឲ្យម៉ូទ័ររបស់យើងនេះមានកម្ដៅកាលណាមានកម្ដៅហើយរំញ័រអញ្ចឹងចាំមកគាត់យើងថាស្អប់ហ្នឹងមកស្អប់នេះមែនទេអញ្ចឹងឆ្លៀតពេលសម្រាប់ពីការងារ10ទៅ15នាទីយើងអាចមកសាបានដាក់ទៅខេតរថយន្តរបស់យើងក៏មានរថយន្តក៏មានប្រដាប់ផ្សេងដែរអញ្ចឹងក៏អាចនៅខាងក្រោយក៏អាចមកសាបានបាទដូចដែលបានជម្រាបជូនខាងដើមអញ្ចឹងគឺយើងមានប្រភេទមុខងារខ្សែក្បាត់មុននេះ slim band នេះមានន័យថាសម្រាប់ផ្លាច់ក្បាលពោះឬក៏ធ្វើឲ្យរាងយើង slim តាមចង្កេះបើសិនយើងចង់បានចង្កេះ30ឬក៏បានចង្កេះ32អញ្ចឹងគឺស្រាប់បើសិនវាឡើងដល់34យើងអាចរំញ័រនេះមក32បានស្លៀកទៅតាមកំពុងខោនេះពេញចិត្តដូច្នេះពេលវេលានេះគឺយើងនឹងជម្រាបជូនដល់ប្រជាជនទាំងអស់ពីអត្ថប្រយោជន៍ផ្សេងៗនៃមុននេះ slim band របស់យើងឯណែនឹងបង្ហាញពីអត្ថប្រយោជន៍ផ្សេងៗឧទាហរណ៍ថាមិញខ្ញុំមែនរំញ័រហាក់បាទពោះមែនឯណែចាបងចាចុះបើយើងអាចតែបង្ហាញពីជុំបើសិនជាយើងអង្គុយច្រាយយើងចុកចង្កេះណែបងរបៀបនៃការបង្រៀនគឺមានងាយស្រួលឯគឺយើងគាត់តែបង្រៀនវាមកខោវិញមកគឺងាយស្រួលមែនតើយើងបង្រៀនវាមកខោវិញណាហើយយើងចុចបញ្ជាវាធម្មតាបាទហើយវាធ្វើឲ្យចង្កេះយើងនឹងបាក់ចុករយហើយនឹងមកចំណុចមួយទៀតគឺវាដូចជាការដាក់បែបនេះធៀបធ្វើចង្កេះយើងបាត់ចុករយហើយធ្វើឲ្យរាងយើងស្អាតជាងមុនទៀតព្រោះចង្កេះយើងពេលខ្លះពេលដែលយើងពាក់ខោពេលអីចឹងយើងឃើញរាងមានសាច់មានអីធ្លាក់ចឹងពេលយើងដាក់ពីក្រោយហ្នឹងគឺសាច់ប៉ុណ្ណឹងគឺរាងស្មើស្អាតហើយនេះអាចបញ្ជាបែបហ្នឹងបង្ហាញទស្សនិកជនតែម្ដងមើលខាងក្រោយបែបបែបនេះបែបសុភិនរៀងសុភិនបងដែរគាត់ធ្វើការងារច្រើនអង្គុយច្រើនបើកឡានយូរបាទយើងអាចជ្រើសរើសយកវិធីម៉ាស្សាបែបងាយងាយនេះដោយឯណែបង្ហាញជូនដើម្បីប្រព័ន្ធរំញ័រចាបាទម៉ាស្សាបែបបរិវេណខាងខាងក្រោយខាងដងខាងក្រោយបាទទាំងខ្ញុំដូចខ្ញុំបានដាក់ប្រហែលជា5នាទីគឺមានរំខានសាយគឺមានរំខានខ្លាញ់នៅក្នុងបរិវេណដែលក្បាលពោះវាត្រូវបានដុតមានរំខានវាត្រូវបានដុតក្នុងសំណុកជាបណ្ដាបណ្ដាហើយណាបងអូនមានអមសូលខ្លួនខ្លួនបាទនេះមកវាយើងសម្រាប់ម៉ាសាផ្នែកខាងក្រោយហើយនេះចង់ឲ្យអេណែបង្ហាញពីវាម៉ាសាទុកិបបាទបំបីមិញអេណែបានបង្ហាញពីរបៀបម៉ាសាខ្នងបាទនេះថាអង្គុយច្រើនក៏ចុករយឈរច្រើនក៏ចុករយដែរទាំងបរិបទទាំងនារីបាទនេះថាច្បាស់ឲ្យយើងពាក់របស់យើងនេះកាលណាវ័យយើងជ្រេតទៅគឺទៅសាយមកដើរស្រួលទេអញ្ចឹងបើយើងអង្គុយក្នុងអូហ្វីសអង្គុយឡើងយូរអញ្ចឹងចប់រយដូច្នេះឯណែបានបង្ហាញគឺងាយស្រួលមែនតើឡើយនេះមកងាយផ្សេងទៀតសម្រាប់នារីគាត់មានតិកគាត់នឹងអសរស្អាតបើនេះតិកយើងធំឯណែណោះអញ្ចឹងយើងមានស្មូតដេសិនបែបរបស់យើងមានមកងាយមួយទៀតគឺសម្រាប់ខ្លាញ់វាជួយឲ្យរាងគាត់អសរស្អាតគឺឯណែអាចបង្ហាញជូនដល់ប្រិមិត្តផងដែរអញ្ចឹងបាទគឺបែបនេះបែបឲ្យគាត់ឃើញបែបមកនេះយើងពាក់ហាំងនេះគាត់តែបង្វល់មកខាងក្រោយបែបហ្នឹងគឺវាជួយដុតកម្ដៅខ្លាញ់កាឡូរីផ្សេងៗអ្វីដែលសំខាន់គឺជួយរាងស្អាតស្លៀកសម្លៀកបំពាក់មកទៅពីសមចាបងបាទបរោះខ្លាំងនារីខ្លះក៏តែចូលចិត្តស្លៀកខោក្បួយខោក្បួយឬបែបរឹបរឹបគឺចេញរាងក៏ស្អាតសិចស៊ីតែម្ដងតែអ្វីដែលសំខាន់ម៉ាសាបែបនេះជួយបើនេះថាបើសិនជាតិចរៀងប្រភេទថាពីក្រោយបងប្អូនអត់សូវមានណាចឹងជួយឲ្យឡើងមកខាងនេះទៀតខោក្បួយបើសិនជាយើងមានតិចរៀងហុំតិចមកលើឲ្យស្អាតចឹងបើទុកចិត្តដល់ទុកចិត្តដល់មុនលេសនេះបែបរបស់យើងជួយឲ្យពេញមុខងារនេះផងដែរបែបគឺបែបនេះ
បាទបន្ទាប់ពីនេះយើងនឹងបង្ហាញអំពីការម៉ាស្សាខ្នងបាទទៅចិត្តម៉ាស្សាខ្ញុំបាទទៅចិត្តម៉ាស្សាអញ្ចឹងតែទៅកន្លែងម៉ាស្សាឬក៏ទៅកន្លែងណាសាឡុនស្ទីមសូណាឲ្យវាសម្រួលខ្លួនអញ្ចឹងថ្ងៃនេះយើងអាចទៅម៉ាស្សានៅគេហៅថានៅវិបានអានេះម៉ាស្សាខ្នងឆ្លៀបពេលតម្រេតមកបាយហ្នឹងហើយតែញ៉ាំបាយខ្មែរពាក្យចាស់ថាពុលបាយតែញ៉ាំយកពាក្យពុលបាយហ្នឹងហើយងូគេងូគេណាអឺមិត្តភក្តិនៅរៀនគាត់ថាពុលបាយហ្នឹងមានបងអត់ផងណាពុលបាយហ្នឹងញ៉ាំបាយទៅបាយហ្នឹងមានថ្នាំពុលមែនណាអត់បើអាហ្នឹងពាក្យចាស់ចាស់និយាយអញ្ចឹងណាពុលកាត់តែញ៉ាំពុលបាយហើយតែធ្វើយើងងូគេចា៎បាទអញ្ចឹងយើងអាចជ្រើសរើសយកមុននេះស្លីបវែលនេះដើម្បីមកម៉ាស្សាខ្នងដើម្បីឲ្យគាត់មានអារម្មណ៍ថាគាត់ធ្វើកាញ់ញ៉ាំបាយគេថាបង្ហាញជូនពីបាត់នេះឲ្យបាយខាងក្រៅណានេះវាប្រព័ន្ធ motor របស់យើងមានចំនួន2អញ្ចឹងយើងជ្រើសរើសប្រភេទរញ័រកម្រិត1ក្បាល2ក្បាលក៏15កម្រិតយើងធ្វើបែបនេះម៉ាសាស្រួលណាស់បាទអញ្ចឹងយើងជ្រើសរើសចំនួននាទីតាមការពេញចិត្តរបស់យើងធ្វើបែបនេះនេះគឺជាអត្ថប្រយោជន៍មួយទៀតនៃក្នុងអត្ថប្រយោជន៍ច្រើននៃ motor swing band របស់យើងបាទអរគុណច្រើនបាទមិញនេះបានបង្ហាញអំពីការម៉ាសាផ្នែកខាងអត់ក្នុងបេកសាយមួយយើងហ្នឹងមកនេះថាសម្រួលសរសៃចុករូបសាមញ្ញៗទន្ទឹមនឹងនេះសុភិមារីដែលចង់បានដើមជើងកូនជើងនេះបាទសស្អាតដូចឯណែនេះក៏សម្រាប់រៀងរបស់គាត់ក្នុងការស្លៀកសពតខ្លីក៏ស្អាតសពតវែងក៏ស្អាតរូបក៏ស្អាតតែគេមើលទៅយល់ទេណាស្លៀកខោបងខោដែលរឹបរឹបបាទមានន័យថាជាស្លាយរូបរាងយើងមែនតើជាសេះមិនមែនយុវវ័យទេបងបងសុភិមារីគាត់មានគ្រួសារហើយគាត់អាចណែឡើងដែលតាមជើងកូនជើងហ្នឹងទៅថ្ងៃនេះមុននេះស្រីបែបបានបំពេញមុខងារដ៏សំខាន់មួយទៀតបានន័យថាដូចឯណាបានបង្ហាញនេះមានន័យថាអាចរំញ័រតាមជើងកូនជើងបានចុះឯណាបង្ហាញជូនពីការម៉ាស្សាឬក៏សម្រោចកូនជើងឬក៏តាមផ្លូវនេះដែរបងចុះឯណាជ្រើសរើសយករំញ័រមានន័យថាដូចជំនាញជួងហាដានអញ្ចឹងមុននេះស្រីបែបរបស់យើងនេះមានម៉ូទ័រចំនួន2ហើយមានកម្រិតញ័ររហូតដល់ទៅ5មែនបងចុះយើងអាចជ្រើសរើសយកកម្រិតណែមួយដែលយើងគិតថាស័ក្តិសមឬក៏អាចដុតវាកម្ដៅកាឡូរីនៅក្នុងរាងកាយរបស់យើងបានហើយទន្ទឹមនឹងនោះយើងមានប្រព័ន្ធកម្ដៅមានន័យថារំញ័រហើយគឺមុននេះស្គីមបែបរបស់យើងគឺមានអាប៊ូតិនគឺឲ្យមានកម្ដៅញ័រហើយកម្ដៅបានន័យថាជួយដុតកាឡូរីឬក៏ខ្លាញ់នោះឲ្យស្រស់ត្រូវយើងឲ្យវាសម្បូរបាទឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ទៅតាមអ្វីដែលយើងចង់បានបាទគឺបែបនេះយកតែយ៉ាងថាសុខួនដូចឯណែនៅអូហ្វីសនេះក៏យើងធ្វើការងារអញ្ចឹងយើងឆ្លៀតពេលវេលា3នាទី5នាទីដើម្បីនឹងសម្រាប់រយៈសុខភាពរបស់យើងបាទសម្រាប់តែយើងធ្វើដំណើរទៅតាមខេត្តខ្លួនយើងអាចដាក់បានទេធ្វើចំណាំនេះបានដែរបងបាទចុះយើងចូលនឹងលើទឹកយើងនឹងទឹកយើងអាចធ្វើបានណាអានេះថាដាក់ចូលក្នុងដៃនិយាយស្អីបងប្អូនអរគុណបានតែក្នុងទឹកយើងត្រូវការដោតព្រីអញ្ចឹងឯងមានគ្រោះថ្នាក់និយាយលេងតែឯណែក៏ធ្វើម្ដងហើយឆក់តែគាត់អត់អីអញ្ចឹងក៏យកគ្រោះតែគាត់ណាអញ្ចឹងបានសម្បល់អញ្ចឹងនេះបាទអរគុណច្រើនឥឡូវយើងទៅដល់មុខងារផ្សេងផ្សេងទៀតបាទឯណែបានបង្ហាញពីចំបានដើមផ្លូវចាបាទជុំខែក៏ចប់ដែរណាជំរាបជូនមួយទៀតឯណែនៅពេលដែលយើងរត់ចាពេលយើងស្ដាប់មានអារម្មណ៍ថាចប់អត់ចាចប់ចប់ខ្ញុំមិនចប់ដែរអញ្ចឹងមុនដេស្លីបើនេះបានពេលយើងរត់ចងាយ1គីឡូប្រៃកន្លះគីឡូប្រៃពេលយើងអង្គុយមកផ្លែនេះអាចយកមកម៉ាសាផងដែរដូចថារត់ពេលយើងរត់ហើយតែតែចុះហើយជាពិសេសបងប្អូនឯងគាត់ចាប់ដើមហាត់ប្រាណជាដូចដំបូងសប្តាហ៍ទី1ឬក៏ថ្ងៃទី1គឺគាត់ចុះហើយតានេះអញ្ចឹងយើងអាចជ្រើសពេលយើងរត់ហាត់ប្រាណនៅផ្ទះក្តីនៅកន្លែងហាត់ប្រាណដែរក៏រត់ជុំវិញបរិវេណមួយក្តីអញ្ចឹងពេលគាត់រត់ហើយគឺគាត់អាចម៉ាសាកូនជើងពេលគាត់ចុះចុះរួយអញ្ចឹងគេនឹងអាចបង្ហាញនៅពេលនេះផងដែរបាទហើយមិនត្រឹមតែជួយបំបត្តិការចុករួយនេះកពួនជើងដែលអត់ស្អាតកពួនជើងដែលមិនសាឡូនចា៎បាទនារីគាត់ពិបាកចិត្តមែនតើគាត់ចង់បានកពួនជើងមួយស្អាតសាឡូនដូចឯណែអញ្ចឹងគឺយើងជ្រើសយកមកលាងស្បែកនេះដើម្បីឲ្យរូបរាងជើងរបស់គាត់គឺស្អាតស្លៀកពាក់ខែមើលទៅមានសក់ចា៎បាទទីបាត់នេះងាយតែម្ដងដូចជំនឿជុំខាងដើមអញ្ចឹងនៅអូហ្វីសក៏បាននៅផ្ទះក៏បានបងនារីនេះគាត់ដូចបន្លែអីនៅផ្សារក៏បានឲ្យតែមានព្រីភ្លើងបងណាតែប្រយ័ត្នព្រោះថ្នាក់អញ្ចឹងយើងអាចឈៀបពេលហ្នឹង5នាទី10នាទី20តែហាងមិនហាងទឹកពួកឯណែគាត់ធ្លាប់មកផ្សារក្នុងទឹកឆក់ម្ដងហើយគាត់អត់បានបាទបាទបាទបើមកផ្សារបើអាចជួយប្រហែលនាទីនេះវារំខានរសាយចាបងសុខខ្លួនបាទអម័យមិញប្រិមត្តបានឃើញឯណែបានជម្រាបជូនឬជាបង្ហាញពីរបៀបពាក់ឬជារបៀបមកម៉ាសាទីតាំងផ្សេងៗនៅក្នុងរាងកាយរបស់លោកអ្នក
ថ្ងៃនេះផងដែរជឿជាក់ថាសភិនមារីសភិនបរតទាំងអស់ក៏គាត់ជាចាប់អារម្មណ៍ជាមួយនឹងមូដែល slim bear របស់យើងនេះតែម្ដងហើយតែធ្វើជីវយ៉ាងម៉េចឬក៏ទំនាក់ទំនងបែបម៉េចថ្ងៃនេះខ្ញុំមានដំណឹងដ៏ល្អហើយណែខ្ញុំមានដំណឹងល្អមែនតើនៅក្នុងពិធីបុណ្យអុំទូកបណ្ដែតប្រទីបនៅសភិនប្រខែខាងមុខនេះEtimo TV Shopping មាន promotion ដ៏ពិសេសមួយបានន័យថាបើសិនជាទិញជន់ជីវជាមួយនឹងខ្សែក្រវ៉ាត់មុនដែល slim bear របស់យើងនេះគឺជាការនាំចូលពីសហរដ្ឋអាមេរិកបាទ Etimo TV Shopping មានកិច្ចយុទ្ធនឹងផ្ដល់ជូនពិសេសជាមួយនឹងការជីវជាមួយនឹងខ្សែក្រវ៉ាត់មុនដែលរបស់យើងចំនួន1បាទនឹងថែមជូនជាមួយនឹង set fitting cream នេះតែម្ដងបាទហើយ set fitting cream នេះយើងទៅវាមានសារៈប្រយោជន៍មែនតើសម្រាប់ជួយដុតកម្ដៅក្បាលពោះរបស់យើងនិងដុតកាឡូរីរបស់យើងដែលមាននៅក្នុងក្បាលពោះអញ្ចឹងណាខ្លាញ់ដែលផ្សេងផ្សេងទៀតនោះគឺវាជួយមកកម្រិតទៀតនៅក្នុងការលាបអាហ្នឹងហើយបន្ទាប់មកយើងដាក់ខ្សែក្រវ៉ាត់ហើយវាធ្វើឲ្យយើងស្រកក្បាលពោះបានលឿនជាងមុនទៀតបងបាទដូចឯណែកំពុងតែបង្ហាញពីខាងដើមអញ្ចឹងយើងដាក់នៅលើផ្លូវយើងលាបលើផ្លូវដែរទីទៅហើយយើងលាបបរិវេណទីទៅហើយយើងពាក់ខ្សែក្រវ៉ាត់មុនយើងពីលើបើបរិវេណក្បាលពោះយើងលាបបរិវេណក្បាលពោះយើងបន្តិចទៅមានន័យថាកម្ដៅហើយនឹងលំញោវាដុតកាឡូរីហើយនឹងខ្លាញ់តែលឹកមួយចំនួនណាប៉ុន្តែបើយើងបានជាមួយនឹង self fitting cream នេះទៅលាបឬក៏ជុំវិញបរិវេណរបស់អ្នកប្រសិទ្ធភាពវាគឺកាន់តែមានប្រសិទ្ធភាពល្អបាទហើយតម្លៃរបស់យើងគឺ free ជូនបើន័យថាទិញខ្សែក្រវ៉ាត់នេះមួយfree self fitting cream ដែលមានតម្លៃរហូតដល់38បាទរត់ឡើងជាមួយប្រម៉ូសិនពិសេសនេះគឺសម្រាប់តែ3ថ្ងៃក្នុងអាកាសធាតុនោះទេបាទដូច្នេះអតិថិជនអាចជ្រើសជាមួយនឹងមូដែល slim bear របស់យើងនេះបាទជាមួយនឹងប្រម៉ូសិនដ៏អស្ចារ្យនេះផងដែរក៏ព្រឹកនេះមានរយៈពេលតែ3ថ្ងៃប៉ុណ្ណោះផងដែរបាទចា៎បាទរត់ឡើងបើសិនជាចង់បានរាងស្អាតហើយនឹងក្បាលពុកស្អាតបាទឃើញហើយថា promotion ពិសេសនេះបានន័យថាអស្ចារ្យមែនទែនយើងបានរូបរាងស្អាតសុខភាពល្អរាងស្អាតរាងសាឡូនហើយយើងថែមមកជាមួយនឹង promotion ពិសេសនេះទៀតណាចំនួនមានកំណត់ណាមានជួនថាថែមជួនដែល self fitting cream នេះគឺចំនួនមានកំណត់ដូចក្នុងឡានតាក់ទងជាមួយនឹង Etimo TV Shopping របស់យើងបាទចុងក្រោយខ្ញុំបានបង្ហាញទស្សនវិជ្ជាអំពីរបៀបថែទាំសុខភាពដូចជាសម្រាប់ថ្ងៃនេះ TV Shopping របស់យើងគឺតែងតែគិតតែតែគូអំពីថាប្រយោជន៍តកតងជាមួយនឹងការថែទាំសុខភាពក៏ដូចនឹងសម្រាប់បាទដូចជាអតិថិជនអាចកំងជឿបានឥឡូវនេះជាមួយប្រម៉ូសិនរបស់យើងផងដែរបាទបាទដូចបានជម្រាបជូនថាដល់យើងមានប្រម៉ូសិនជាមួយនឹងថ្ងៃនេះចា៎ទស្សនវិជ្ជាដែលមានចំណាប់អារម្មណ៍ចង់ជឿជាមួយនឹងខ្សែក្រវ៉ាត់របស់យើងក៏ផ្លេចតកតងជាមួយនឹងតាមរយៈ Etimo TV Shopping របស់យើងដែលមានលេខទូរស័ព្ទដូចជា010 82 22 48081 82 22 48បាទមួយខ្សែទៀតគឺ097 982 22 48ចា៎ឬក៏យើងអាចទំនាក់ទំនងបានតាមរយៈ page Facebook Etimo TV Shopping បាទឬក៏អាចទាក់ទងជាវជាមួយនឹង website របស់យើងបានគឺ www.etimocambodia.com បាទដោយសារតែពេលវេលារបស់យើងបានមានកំណត់ដូច្នេះយើងទាំងពីរនេះក៏សូមមេត្តាខន្តីប្រភេទទោះរាល់ពាក្យសម្ដីរបស់កាយវិការណាមួយដែលមិនសមរម្យជាជាថាអ្វីដែលខ្ញុំបានបង្ហាញឬជារៀបរាប់ជូនគឺនៃមួយគឺចង់ឲ្យប្រិយមិត្តឬក៏ទស្សនិកជនសុខភាពល្អហើយនឹងមានស្អាតចា៎បងវាសំខាន់គឺសម្រាប់បាទបាទបាទដូច្នេះពេលវេលាក៏បានមកដល់ចុងបញ្ចប់ខ្ញុំបានផានែលឬជាជាមួយនឹងខ្ញុំអេណាបាទសូមអរគុណសូមជម្រាបលាបាទEtimol យល់ចិត្តលោកអ្នកជាងគេ